អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឆាប់ឆាប់នេះអ្នកមេម៉ាយលោករីយ៉ានិងអេនឌីនឹងដឹកដៃគ្នាបង្ហាញការសម្ដែងអឹមវីជាលើកដំបូងមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញអ្នកលោកលេដល់កំពុងតែមានប្រជាប្រិយភាពលើករីយ៉ាបានប៉ះគ្នាជាមួយលោកអេនឌីជាលើកដំបូងនៅក្នុងការសម្ដែងអឹមវីហើយអ្វីដែលចាប់អារម្មណ៍ទោះបីមានវ័យខុសគ្នា តែគេសម្គាល់ឃើញអ្នកទាំងពីរពិតជាស័ក្តិសមគ្នាមានការរងចាំទស្សនាជាច្រើនពីសំណាក់ហ្វេនៗរបស់អ្នកលូលេដែលមានប្រជាប្រិយភាពរូបនេះនៅក្នុងការសម្ដែងអឹមវីថ្មីនេះគេចាំបានថាកំឡុងពេលមានផ្ទៃពោះលើប្រយ៉ាធ្លាប់អះអាងថានាងមានបំណងចង់ប្រឡូកក្នុងសិល្បៈដែលពេលនេះបំណងរបស់នាងក៏បានសម្រេចហើយក្រោយពីបែកបាក់ពីស្វាមីក្មេងដោយនាងក៏បាន លេចមុខជាបន្តបន្តនៅក្នុងកម្មវិធីនានារបស់ទូរទស្សន៍អ្វីដែលចាប់អារម្មណ៍ថ្មីៗនេះគេបានឃើញលោកអេនឌីបានបង្ហោះរូបភាពជាច្រើនសន្លឹងដោយលោកថតគៀកកើចជាមួយអ្នកមេម៉ាយសាច់សខ្ចីរូបនេះជាមួយនឹងសារខ្លីថាឆាប់ឆាប់នេះជាមួយនឹង MV ថ្មីដែលរួមសម្ដែងដោយអ្នកនាងលើប្រយ៉ាក្នុងនោះអេនឌីមិនបញ្ជាក់ថាជាបទចម្រៀងប្រភេទអ្វីឡើយ ក្រោយពីបាយផ្លូវជាមួយស្វាមីដោយបន្សល់ទុកនៅកូនស្រីតូចមួយដែលមិនទាន់មានអាយុមួយខួបផងនោះគេសង្កេតឃើញលោករីយ៉ាកាន់តែមានសម្រស់ស្អាតជាពិសេសកាន់តែទាក់ទាញជាមួយនឹងគ្រឿងពេជ្រចែងចាំងដែលមួយឈុតមួយឈុតមានតម្លៃដល់ទៅរាប់សិបម៉ឺនដុល្លារឯណោះ ចានៅក្នុងពេលឆាប់ៗខាងមុខនេះអ្នកនាងលោករីយ៉ានឹងបញ្ចេញអំពីបទចម្រៀងជាមួយនឹងលោកអេនឌីហើយ ដែលពីមុនមកគាត់ធ្លាប់អះអាងថាចង់ចូលវិស័យសិល្ពៈពេលនេះគឺគាត់បានធ្វើតាមបំណងគាត់ហើយយើងឃើញថាគឺពិតជាស្អាតហើយសមគ្នាមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា